បន្ទាប់អំពីការបង្កើតរណសិរ្សរួបរวมជាតិកម្ពុជាកាលពីនៅថ្ងៃទី23ខែមីនាឆ្នាំ1970មកនៅក្នុងទីក្រុងប៉េកាំងថ្ងៃទី5ខែឧសភាឆ្នាំ1970សម្ដេចសីហនុបានព្រមព្រៀងជាមួយមេដឹកនាំខ្មែរក្រហមបង្កើតរាជរដ្ឋាភិបាលរួបរวมជាតិកម្ពុជាបន្ទាប់អំពីមានការបង្កើតរណសិរ្សរួបរวมជាតិកម្ពុជាកាលពីថ្ងៃទី23ខែមីនាឆ្នាំ1970មកនៅក្នុងទីក្រុងប៉េកាំងថ្ងៃទី5ខែឧសភាឆ្នាំ1970សម្ដេចព្រះបាទនរោត្តមសីហនុបានព្រមព្រៀងគ្នាជាមួយនឹងពួកមេដឹកនាំខ្មែរក្រហមបង្កើតរាជរដ្ឋាភិបាលរួបរวมជាតិកម្ពុជាមួយតែដើម្បីកុំឲ្យសាធារណមតិអន្តរជាតិហៅរាជរដ្ឋាភិបាលរួបរวมជាតិកម្ពុជានោះថារាជរដ្ឋាភិបាលនិរទេសមេដឹកនាំចិនបានស្នើសុំបញ្ចូលឈ្មោះអ្នកតស៊ូនៅក្នុងប្រទេសកម្ពុជាជាសមាជិកគណៈរដ្ឋមន្ត្រីចំនួនពាក់កណ្ដាលនិងអ្នកតស៊ូនៅក្រៅប្រទេសចំនួនប្រហាក់ប្រហែលគ្នារាជរដ្ឋាភិបាលរួបរวมជាតិកម្ពុជានេះរួមមានប៉ែននុតនៅក្នុងទីក្រុងប៉េកាំងគឺជារដ្ឋមន្ត្រីខៀវសំផននៅក្នុងទីក្រុងប៉េកាំងលោកប៉ែននុតនៅក្នុងទីក្រុងប៉េកាំងគឺជានាយករដ្ឋមន្ត្រីខៀវសំផននៅក្នុងប្រទេសគឺជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិសុនសេននៅក្នុងប្រទេសជាអនុរដ្ឋមន្ត្រីការពារជាតិគៀតឈុននៅទីក្រុងប៉េកាំងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីសរិនឆានៅក្នុងទីក្រុងប៉េកាំងគឺជារដ្ឋមន្ត្រីការបរទេសវ៉ាន់ពីនីនៅទីក្រុងប៉េកាំងគឺជាអនុរដ្ឋមន្ត្រីការបរទេសក្រោយមកដូដាក់អៀងសេរីនៅក្នុងប្រទេសជាអនុរដ្ឋមន្ត្រីការបរទេសហ៊ូយុននៅក្នុងប្រទេសជារដ្ឋមន្ត្រីមហាផ្ទៃសហករណ៍និងកំណែទម្រង់សហគមន៍ហ៊ូនឹមនៅក្នុងប្រទេសជារដ្ឋមន្ត្រីក្រសួងឃោសនាការទីវអុលនៅក្នុងប្រទេសជាអនុរដ្ឋមន្ត្រីក្រសួងឃោសនាការជួនមុំនៅទីក្រុងប៉េកាំងជារដ្ឋមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកុយធួននៅក្នុងប្រទេសជាអនុរដ្ឋមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឧត្តមសេនីយ៍ឌួងសំអល់ជារដ្ឋមន្ត្រីសម្ភារៈបរិក្ខារនិងសាស្ត្រាវុធពេលនោះឌួងសំអល់កំពុងតែសម្រាកព្យាបាលរោគនៅក្នុងមន្ទីរពេទ្យមួយនៅក្នុងទីក្រុងប៉េកាំងតែក្រោយមកដូដាក់ម៉ែនសាហៅនៃសារ៉ាន់ហៅយ៉ានៅក្នុងប្រទេសជារដ្ឋមន្ត្រីសម្ភារៈបរិក្ខារនិងសាស្ត្រាវុធវិញជាសាននៅទីក្រុងប៉េកាំងជាអតីតឯកអគ្គរដ្ឋទូតប្រចាំសហភាពសូវៀតនិងជាអ្នកកាន់សាសនាកាតូលិកជារដ្ឋមន្ត្រីយុត្តិធម៌តែក្រោយមកដូរដាក់អ្នកអង្គម្ចាស់នរោត្តមភូរិសានៅក្នុងប្រទេសជារដ្ឋមន្ត្រីយុត្តិធម៌វិញចៅសេងនៅក្នុងទីក្រុងប៉េកាំងជារដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសជួនប្រសិទ្ធនៅទីក្រុងប៉េកាំងរដ្ឋមន្ត្រីសម្របសម្រួលតូចភឿននៅក្នុងប្រទេសជារដ្ឋមន្ត្រីសាធារណការនិងទូរគមនាគមន៍ជួនជឿននៅក្នុងប្រទេសជារដ្ឋមន្ត្រីសុខាភិបាលច័ន្ទយុរ៉ាន់នៅក្នុងប៉េកាំងនៅទីក្រុងប៉េកាំងជារដ្ឋមន្ត្រីអប់រំនិងយុវជនអៀងធីរិតនៅក្នុងប្រទេសជាអនុរដ្ឋមន្ត្រីអប់រំនិងយុវជនងៅហ៊ូនៅទីក្រុងប៉េកាំងជាអតីតឧត្តមសេនីយ៍កងទ័ពជើងអាកាសជារដ្ឋមន្ត្រីសង្គមគិច្ចតែក្រោយមកដូរដាក់ជូជីតនៅក្នុងប្រទេសជារដ្ឋមន្ត្រីសង្គមគិច្ចនិងសាសនាសុកធុហៅវ៉នវេតនៅក្នុងប្រទេសជាអនុរដ្ឋមន្ត្រីសន្តិសុខជាតិរាជរដ្ឋាភិបាលរួបរวมជាតិកម្ពុជាមានទីស្នាក់ការកណ្ដាលនៅក្នុងសន្តាគារមិត្តភាពទីក្រុងប៉េកាំងដែលបានសាងសង់នៅក្នុងទសវត្សរ៍ឆ្នាំ1950ដើម្បីឲ្យទីប្រឹក្សាសូវៀតស្នាក់នៅថ្ងៃទី5ខែឧសភានោះដែររដ្ឋាភិបាលចិនក៏បានប្រកាសផ្តាច់ទំនាក់ទំនងការទូតជាមួយនឹងរដ្ឋាភិបាលលោកលន់នល់ក្រោយពីការបង្កើតរាជរដ្ឋាភិបាលរួបរวมជាតិកម្ពុជាមករដ្ឋាភិបាលលន់នល់ក៏ដូចជាមន្ត្រីស្ថានទូតអាមេរិកដែរបានប្រកាសថាខៀវសំផនហ៊ូយុននិងហ៊ូនឹមត្រូវបានសម្ដេចសីហនុបញ្ជាឲ្យគេយកទៅសម្លាប់នៅខេត្តកំពង់ស្ពឺតាំងពីឆ្នាំ1967មកម្លេះដូច្នេះពួកគេចាត់ទុកនេះគឺជាការបង្កើតរដ្ឋាភិបាលខ្មោចដើម្បីបោកបញ្ឆោតពលរដ្ឋខ្មែរតែប៉ុណ្ណោះអ្នកខ្លះបានហៅខៀវសំផនហ៊ូយុននិងហ៊ូនឹមថាជាពួកបិសាចទាំង3
ព្រោះស្លាប់ទៅហើយអាចមកធ្វើជាសមាជិករាជរដ្ឋាភិបាលរួបរวมជាតិកម្ពុជារបស់សម្ដេចសីហនុម្ដេចនឹងបានទៀតក្រោយអំពីការប្រកាសសមាជិកភាពរាជរដ្ឋាភិបាលរួបរวมជាតិកម្ពុជាបានមួយថ្ងៃសម្ដេចសីហនុបានប្រកាសប្រាប់ក្រុមអ្នកសារព័ត៌មានថារាជរដ្ឋាភិបាលរួបរวมជាតិកម្ពុជាហៅកាត់ថាក្រុងស្ថិតនៅក្រៅប្រទេសក៏ពិតមែនតែបានចាក់ឫសទៅដល់ក្នុងប្រទេសកម្ពុជាទីបញ្ជាការកងទ័ពរបស់រាជរដ្ឋាភិបាលនេះគឺស្ថិតនៅព្រៃម៉ាក់គីនៅក្នុងប្រទេសកម្ពុជាតែយើងត្រូវបំពេញភារកិច្ចមួយចំនួននៅក្រៅប្រទេសពិសេសគឺប្រទេសចិននិងបណ្ដាប្រទេសមួយចំនួនទៀតដែលគាំទ្រយើងពេលណាកម្លាំងតស៊ូនៅក្នុងព្រៃម៉ាក់គីស្នើឲ្យយើងត្រឡប់ទៅមាតុប្រទេសវិញយើងនឹងត្រឡប់ទៅវិញក៏ប៉ុន្តែពេលនេះយើងពន្យាពេលវិលត្រឡប់ទៅវិញដោយសារតែត្រូវបែងចែកភារកិច្ចគ្នាយើងត្រូវគោរពវិន័យដោយធ្វើអ្វីទៅតាមគោលការណ៍របស់រណសេរីខ្ញុំមិនអាចនិយាយបានថានឹងត្រូវទៅនៅពេលណាបាននោះទេព្រោះវាគឺជាការចាំបាច់ដើម្បីលក្ខការខ្លះខ្ញុំប្រហែលជាត្រូវទៅមូស្គូសិនតែមិនទាន់ច្បាស់នោះទេក្រៅអំពីប្រទេសចិនខ្ញុំនឹងទៅប្រទេសណាដែលទទួលស្គាល់ខ្ញុំជាប្រមុខរដ្ឋរបស់ប្រទេសកម្ពុជាតែប៉ុណ្ណោះតាក់ទងទៅដល់បញ្ហាកងទ័ពវៀតកុងវៀតណាមខាងជើងកំពុងតែបើកការវាយប្រហារពាសពេញប្រទេសកម្ពុជាដើម្បីផ្ដួលរំលំមេដឹកនាំរដ្ឋប្រហារនៅភ្នំពេញសម្ដេចសីហនុបានបដិសេធថាយើងមិនចង់ធ្វើជារណបរបស់ប្រទេសណាមួយនោះទេជាការពិតហើយយើងគឺជាមិត្តរួមអាវុធរបស់វៀតណាមចិននិងកូរ៉េយើងបានទទួលជំនួយអំពីមិត្តភ័ក្តិនិងបងប្អូនទាំងនេះជួនកាលកងទ័ពតស៊ូរបស់យើងទទួលការវឹកវើនៅក្នុងជំរំទាំងឡាយដែលមិនស្ថិតនៅក្នុងប្រទេសពីសម័យមុនយើងត្រូវការគ្រូបារាំងនៅក្រុងភ្នំពេញមកបង្ហាត់កងទ័ពរបស់យើងតែនៅក្នុងពេលនេះគ្រូបង្ហាត់សុទ្ធតែមកពីប្រទេសជាមិត្តដូចជាវៀតណាមខាងជើងនៅពេលណាដែលកងទ័ពយើងហ្វឹកវើនរួចពួកគេនឹងចេញទៅប្រយុទ្ធយើងសង្ឃឹមទៅលើបណ្ដាប្រទេសជាមិត្តដូចជាប្រទេសចិនជាដើមដែលផ្ដល់ជំនួយសម្ភារៈចាំបាច់ពិសេសគឺអាវុធនិងភស្តុភារសម្ដេចសីហនុបានបញ្ជាក់ថាខ្ញុំបានជំពាក់ចិត្តទៅលើលទ្ធិកុម្មុយនីសក៏ប៉ុន្តែខ្ញុំមិនមែនជាជនកុម្មុយនីសហើយខ្ញុំក៏មិនមែនជាប្រមុខរដ្ឋខ្មែរក្រហមនោះដែរខ្ញុំគឺជាកូនសិស្សក្រហមក៏ប៉ុន្តែពួកកុម្មុយនីសឆ្អិនឆ្អៅមិនអាចទទួលយកខ្ញុំបាននោះទេព្រោះខ្ញុំគឺជាសិស្សក្រហមដែលខ្សោយបំផុតព្រោះខ្ញុំមិនយល់ច្បាស់ពីអ្វីទៅដែលហៅថាកុម្មុយនីសនោះទេសម្ដេចសីហនុបញ្ជាក់បន្ថែមថាការពិតខ្ញុំគឺជាអ្នកជាតិនិយមប៉ុណ្ណោះខ្ញុំគឺជាខ្មែរម្នាក់ដូចដូនតារបស់ខ្ញុំដែរបច្ចុប្បន្ននេះខ្ញុំគឺជាមេដឹកនាំប្រជារាស្ត្ររបស់ខ្ញុំដោយប្រធានាធិបតីបារាំងសាលដឺហ្គោលដឹកនាំប្រជាពលរដ្ឋបារាំងដោយការលើក្នុងសម័យសង្គ្រាមលោកលើកទី2ដែរបន្ទាប់អំពីលោកប្រធានម៉ៅសេតុងគឺមានតែសាលដឺហ្គោលនោះទេដែលខ្ញុំចាត់ទុកថាជាវីរៈបរិះដែលគួរឲ្យកោតសរសើរបំផុតសម្ដេចសីហនុបានរំលឹកថាកាលពីពេលថ្មីកន្លងទៅនេះខ្ញុំបានជួបពិភាក្សាជាមួយនឹងលោកប្រធានម៉ៅលោកប្រធានម៉ៅបានថ្លែងថាគាត់សប្បាយរីករាយណាស់ដែលបានខ្ញុំធ្វើជាមិត្តរបស់គាត់ថាទោះបីខ្ញុំជាស្ដេចក្តីក៏ខ្ញុំមានភក្តីភាពចំពោះប្រជាជនរបស់ខ្ញុំដែរហើយគាត់ថាខ្ញុំស័ក្តិសមជាជនកុម្មុយនីសព្រោះខ្ញុំជាមេដឹកនាំខ្លាំងម្នាក់នៅថ្ងៃទី6ខែឧសភារដ្ឋាភិបាលសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមខាងជើងសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតកូរ៉េខាងជើងនិងសាធារណរដ្ឋប្រជាមានិតចិនក៏បានប្រកាសព្រមគ្នាទទួលស្គាល់រាជរដ្ឋាភិបាលរួបរวมជាតិកម្ពុជាថាជារាជរដ្ឋាភិបាលស្របច្បាប់តែមួយគត់របស់ប្រទេសកម្ពុជាជាមួយគ្នានោះរដ្ឋាភិបាលវៀតណាមខាងជើងក៏មានគម្រោងយាងសម្ដេចសីហនុក្នុងនាមជាប្រមុខរដ្ឋនៃប្រទេសកម្ពុជាឲ្យទៅបំពេញទស្សនកិច្ចជាផ្លូវការមួយនៅក្នុងទីក្រុងហាណូយផងដែរក៏ប៉ុន្តែសហភាពសូវៀតដែលជាមហាអំណាចកុម្មុយនីសមួយដែរស្ថិតនៅក្នុងភាពស្ងៀមស្ងាត់មិនមានប្រតិកម្មអ្វីចំពោះការបង្កើតរាជរដ្ឋាភិបាលរួបរวมជាតិកម្ពុជានោះទេព្រោះមន្ត្រីការទូតរបស់ខ្លួនកំពុងតែបំពេញការងារជាធម្មតានៅក្នុងទីក្រុងភ្នំពេញនៅឡើយនៅថ្ងៃទី11ខែឧសភា
ម៉ៅស៊ីតុងក៏បានជួបពិភាក្សាគ្នាជាមួយនឹងលោកលេយុនដែលជាអគ្គលេខាធិការបកកុម្មុយនីសវៀតណាមលេយុនបានប្រាប់មេដឹកនាំកម្ពុជាចិនថាយើងខ្ញុំបានខិតខំប្រឹងប្រែងគ្រប់លទ្ធភាពដើម្បីប្រយុទ្ធតស៊ូហើយយើងមានលទ្ធភាពប្រយុទ្ធតស៊ូបានល្អដូចសពថ្ងៃនេះក៏ដោយសារតែយើងខ្ញុំអនុវត្តទៅតាមការណែនាំរបស់សមាមិត្តប្រធានម៉ៅស៊ីតុងដែលណែនាំទៅដល់យើងខ្ញុំអំពីមុនមកគឺទី1មិនឲ្យមានការខ្លាចញញើតចំពោះសត្រូវរបស់យើងទី2ត្រូវបំបែកបំបាក់សត្រូវឲ្យទៅជាដុំដុំនិងទី3ត្រូវប្រយុទ្ធតស៊ូនៅក្នុងសង្គ្រាមយូរអង្វែងម៉ៅស៊ីតុងបានតបទៅលេយុនវិញថាមែនហើយដែលថាត្រូវធ្វើសង្គ្រាមយូរអង្វែងនោះក៏ប៉ុន្តែវាមិនប្រសើរទេប្រសិនបើសង្គ្រាមនោះវាមានរយៈពេលខ្លីតើនរណាខ្លាចនរណាតើប្រជាជនវៀតណាមក្តីប្រជាជនកម្ពុជាក្តីនិងប្រជាជនផ្សេងទៀតនៅអាស៊ីក្តីមានការភ័យខ្លាចពួកចក្រពត្តិអាមេរិកឬពួកចក្រពត្តិអាមេរិកជាអ្នកខ្លាចសមាមិត្តនេះជាសំណួរដែលសមាមិត្តគួរយកទៅសិក្សាពិចារណាគឺមហាអំណាចទៅវិញទេដែលខ្លាចប្រទេសតូចតាចពិតហើយដែលថាកាលអំឡុងឧបទ្ទហេតុនៅសមុទ្រតុងកឹងនៅក្នុងឆ្នាំ1964សមាមិត្តមិនមានបំណងចេញមុខធ្វើការប្រយុទ្ធជាមួយនឹងកងនាវាអាមេរិកនោះទេក៏ប៉ុន្តែគ្រាន់តែឮព័ត៌មានមិនច្បាស់ការមកថាកងនាវារបស់វៀតណាមបានចេញដំណើរមកប្រយុទ្ធទប់ទល់ជាមួយនឹងកងនាវារបស់អាមេរិកនោះអាមេរិកក៏ភ័យស្លន់ស្លោដកថយទៅវិញអស់តាំងពីសង្គ្រាមចាប់ផ្ដើមមកមិនដែលមានជំរឿសណាផ្សេងក្រៅអំពីការប្រយុទ្ធនោះឡើយពួកផលិតអាវុធនិងគ្រាប់រំសេវព្រមទាំងពួកឈ្មួញកំពុងតែទទួលផលចំណេញយ៉ាងច្រើនពីសង្គ្រាមហើយតាំងពីពេលមានសង្គ្រាមមកប្រធានាធិបតីអាមេរិកដេកយប់មិនបានច្រើននោះទេម៉ៅស៊ីតុងបន្តថាឥឡូវនេះមានមនុស្សម្នាក់ទៀតគឺសម្ដេចសីហនុព្រះអង្គមិនមែនជាមនុស្សដែលងាយស្រួលនឹងធ្វើការជាមួយនោះទេពេលណាសមាមិត្តហ៊ានបំពេញទៅលើព្រះអង្គនឹងតបតវិញភ្លាមតែម្ដងយុនតបទៅម៉ៅស៊ីតុងថាប្រជាជនវៀតណាមនៅតែគោរពនៅបូរមានល្អរបស់សមាមិត្តប្រធានជាងនេះកាលអំឡុង9ឆ្នាំមុននៃការធ្វើសង្គ្រាមប្រឆាំងទៅនឹងបារាំងប្រសិនបើគ្មានការឧបត្ថម្ភគាំទ្រពីបកកុម្មុយនីសចិននិងសមាមិត្តប្រធាននោះទេប្រកាសជាយើងខ្ញុំមិនអាចដណ្ដើមជ័យជំនះបាននោះឡើយហើយរហូតមកដល់ពេលនេះយើងអាចបន្តការតស៊ូប្រយុទ្ធនៅក្នុងសង្គ្រាមយូរអង្វែងនៅវៀតណាមខាងត្បូងបាននោះក៏ព្រោះតែយើងខ្ញុំបានពឹងពាក់សមាមិត្តប្រធានម៉ៅនោះដែរដូច្នេះយើងចាំបាច់ត្រូវតែយកការណែនាំរបស់សមាមិត្តប្រធានទៅច្នៃប្រឌិតនិងអនុវត្តទៅតាមការជាក់ស្ដែងរបស់ប្រទេសយើងខ្ញុំម៉ៅស៊ីតុងបានសរសើរថាសមាមិត្តមានការច្នៃប្រឌិតខ្ពស់តើនរណាម្នាក់ដែលហ៊ាននិយាយថាសមាមិត្តគ្មានការកែច្នៃប្រឌិតនិងគ្មានបទពិសោធន៍នោះងោឌីងយាមអតីតប្រធានាធិបតីវៀតណាមខាងត្បូងបានសម្លាប់ប្រជាជនរបស់សមាមិត្ត 160000 នាក់រឿងនេះគេបានរាយការណ៍មកខ្ញុំតែខ្ញុំដឹងថាមានត្រឹមតែ 100000 នាក់តែប៉ុណ្ណោះដែលត្រូវងោឌីងយាមបានសម្លាប់លេយុនឆ្លើយតបបញ្ជាក់ទៅម៉ៅស៊ីតុងវិញថាប្រជាជនយើងខ្ញុំ 160000 នាក់ត្រូវបានពួកវាសម្លាប់ពិតមែនហើយនៅមានច្រើនទៀតដែលត្រូវបានពួកវាចាប់ដាក់គុកម៉ៅស៊ីតុងឆ្លើយតបវិញថាខ្ញុំគិតថាអញ្ចឹងល្អហើយពួកគេអាចសម្លាប់ប្រជាជនយើងបានចុះហេតុអ្វីបានជាយើងមិនអាចសម្លាប់ពួកគេវិញបានលេយុនឆ្លើយភ្លាមថាមែនហើយគ្រាន់តែនៅក្នុងឆ្នាំ1969យើងសម្លាប់នឹងធ្វើឲ្យពួកវារបួសដល់ទៅ 61000 នាក់ហើយនៅក្នុងនោះមានពួកអាមេរិកដល់ទៅ 23000 នាក់ម៉ៅស៊ីតុងបន្តថាពួកអាមេរិកមិនមានកម្លាំងមនុស្សគ្រប់គ្រាន់សម្រាប់បែងចែកពាសពេញពិភពលោកនោះទេខណៈដែលពួកគេបានចំណាយលឹះលុបរួចទៅហើយនៅពេលដែលពួកគេបានស្លាប់ច្រើនពួកគេប្រកាសជាបាក់ទឹកចិត្តព្រោះការស្លាប់របស់គេរាប់សិបពាន់នាក់គឺជារឿងអាម៉ាស់បំផុតសម្រាប់ពួកគេហើយទាំងប្រជាជនវៀតណាមខាងជើងទាំងប្រជាជនវៀតណាមខាងត្បូងមិនអាចជៀសផុតអំពីការសម្លាប់បាននោះទេអាស៊ីអាគ្នេយ៍ប្រៀបបានដូចជាសម្បុកអូវ៉ាល់មួយប្រជាជនអាស៊ីអាគ្នេយ៍កំពុងតែភ្ញាក់រលឹកអ្នកសន្តិភាពនិយមខ្លះយល់ថាមន់ឈ្មោលចូលចិត្តជាងមន់ញីចុះហេតុអ្វីបានជាមានមន់ឈ្មោលច្រើនម្ល៉េះក៏ប៉ុន្តែឥឡូវនេះមន់ញីក៏ចូលចិត្តជល់ដែរលេយុនឆ្លើយទៅម៉ៅស៊ីតុងថា
បើគេមិនប្រយុទ្ធគឺគ្មានច្រកចេញនោះទេម៉ៅស៊ីតុងពោលបន្តថាពិតហើយបើគេមិនប្រយុទ្ធគឺគ្មានច្រកចេញទេអ្នកឯងគឺអាមេរិកបង្ខំអ្នកដទៃឲ្យប្រយុទ្ធតែមិនទុកច្រកឲ្យគេចេញផងនោះទេអ្នកឯងកំពុងតែធ្វើបាបគេលេយុនបន្ថែមថាប្រជាជននៅកម្ពុជានិងនៅលាវគឺជាអ្នកជឿជាក់ទៅលើព្រះពុទ្ធសាសនាពួកគេមិនចូលចិត្តនៅក្នុងការប្រយុទ្ធនោះទេតែឥឡូវនេះពួកគេបានคล้ายទៅជាអ្នកប្រយុទ្ធផងដែរម៉ៅស៊ីតុងបានប្រាប់ទៅលេយុនវិញថានេះគឺជាការពិតតែសមាមិត្តមិនអាចនិយាយថាពួកគេមិនចូលចិត្តការប្រយុទ្ធដោយសារតែពួកគេជឿទៅលើព្រះពុទ្ធសាសនានោះបានទេប្រជាជនចិនក៏ជឿទៅលើព្រះពុទ្ធសាសនាដែរក៏ប៉ុន្តែបដិវត្តនៅក្នុងឆ្នាំ1911ការប្រយុទ្ធត្រូវបន្តរហូតដល់17ឆ្នាំក្រោយមកក៏បានคล้ายទៅជាការប្រយុទ្ធរវាងភាគីអ្នកធ្វើបដិវត្តនិងការធ្វើបដិវត្តដូចគ្នាគឺបកកុម្មុយនីសនិងបកគូមីនតាសង្គ្រាមមហាដំណើរឆ្ពោះទៅទិសខាងជើងក៏បានចាប់ផ្ដើមឡើងបន្ទាប់មកកងទ័ពក្រហមក៏ត្រូវបានបង្កើតឡើងដែរហើយបន្តមកទៀតគឺកងទ័ពជប៉ុនក៏បានចូលមកលុកលុយប្រទេសចិនក៏ប៉ុន្តែក្រោយកងទ័ពជប៉ុនចុះចាញ់ជាងកៃជៀកក៏បានធ្វើសង្គ្រាមប្រឆាំងនឹងយើងហើយស៊ីតុងបញ្ជាក់ថាពេលនោះសង្គ្រាមបានស៊ីពេលអស់ទៅដល់4ឆ្នាំជាងកៃជៀកមិនអាចតស៊ូតទៅទៀតក៏រត់ភៀសខ្លួនទៅកោះតៃវ៉ាន់ឥឡូវនេះគាត់និយាយនៅក្នុងអង្គការសហប្រជាជាតិថាគាត់គឺជាតំណាងប្រទេសចិនទាំងមូលជាងកៃជៀកធ្លាប់មានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងពួកយើងខ្ញុំបានជួបជាងកៃជៀកច្រើនដងមកហើយដែរពេលបកគូមីនតាងធ្វើសន្និបាតនៅខ្វាងជូវខ្ញុំបានទៅជួបជាងកៃជៀកនៅទីនោះខ្ញុំក៏ធ្លាប់ជាសមាជិកម្នាក់របស់បកគមមីនតាងខ្ញុំម្នាក់ឯងគឺជាសមាជិកភាពនៅក្នុងបក2គឺនៅក្នុងបកកុម្មុយនីសផងនិងនៅក្នុងបកគូមីនតាងផងនៅក្នុងបកគូមីនតាងខ្ញុំគឺជាសមាជិកគណៈកម្មាធិការមជ្ឈិមបកចំណែកឯនៅក្នុងបកគូមីនតាងខ្ញុំជាសមាជិកបម្រុងគណៈកម្មាធិការមជ្ឈិមបកដែរពេលនោះពួកយើងជាបកកុម្មុយនីសមួយចំនួនក៏បាននាំគ្នាចូលបកគូមីនតាងដែរនាយករដ្ឋមន្ត្រីជូអេនឡាយរបស់យើងក៏ធ្លាប់ធ្វើជាប្រធាននាយកដ្ឋានកិច្ចការនយោបាយនៅបណ្ឌិតសភាយោធាហួងពូរបស់ជាងកៃជៀកនិងជាអនុប្រធានបកនៅក្នុងកងទ័ពដំបូងរបស់ជាងកៃជៀកដែរខ្ញុំមិនចាំបាច់និយាយអំពីសមាមិត្តលីនពីវនោះទេលីនពីវគឺជាសិស្សរបស់ជាងកៃជៀកគាត់បានទៅរៀននៅហួងពូនោះរយៈពេល9ខែនិយាយជារួមពេលនោះប្រទេសចិនមានមនុស្សតិចណាស់ដែលមិនមានការតាក់ទងជាមួយនឹងជាងកៃជៀកសេនាប្រមុខលីនពីវដែលមានវត្តមាននៅក្នុងកិច្ចពិភាក្សាគ្នានោះដែរបានបញ្ជាក់ថាគាត់ក៏ជាសមាជិកបកទាំងពីរនោះដែរម៉ៅស៊ីតុងបន្តថាសូម្បីតែសាខាគួមីនតាងទាំងអស់ក៏យើងជាអ្នកជួយរៀបចំដែរបើគ្មានជំនួយពីខាងបកកុម្មុយនីសនោះទេបកគូមីនតាងក៏មិនអាចសម្រេចបានយុទ្ធសាស្ត្រសង្គ្រាមមហាដំណើរឆ្ពោះទៅទិសខាងជើងនោះដែរក៏ប៉ុន្តែពេលនោះបកគូមីនតាងពុំមានអង្គការចាត់តាំងបកពុំមានសាខាបកនៅតំបន់ដងទន្លេលឿងនិងភៀកខាងជើងនោះទេគឺពួកគេពឹងបកកុម្មុយនីសឲ្យជួយរៀបចំម៉ៅស៊ីតុងបញ្ជាក់ប្រាប់លេយុនថាបើកងទ័ពអាមេរិកមិនមកក្បែរព្រំដែនរបស់ចិនទេហើយបើសមាមិត្តមិនស្នើសុំទេយើងក៏ប្រហែលជាមិនបញ្ជូនកងទ័ពរបស់យើងឲ្យទៅប្រឡូកទៅក្នុងសង្គ្រាមនោះដែរលេយុនតបវិញថានេះគឺជាអ្វីដែលយើងបានគិតឃើញដែរពេលណាយើងមានលទ្ធភាពបន្តការប្រយុទ្ធយើងសង្ឃឹមថាយើងនឹងធ្វើឲ្យមហាសមរភូមិក្រោយរបស់យើងមានស្ថិរភាពបន្តិចពេលយើងកំពុងតែប្រយុទ្ធតស៊ូជាមួយនឹងពួកអាមេរិកយើងចាត់ទុកប្រទេសចិនជាមហាសមរភូមិក្រោយរបស់យើងដែរហេតុនេះហើយបានជាពេលមួយនោះយើងបានចេញសេចក្តីណែនាំមួយថាបើទោះបីជាយន្តហោះរបស់យើងទទួលរងនៅការវាយប្រហារយ៉ាងណាក៏យន្តហោះទាំងនោះមិនត្រូវទៅចុះចតនៅអាកាសយានដ្ឋានរបស់ចិននោះដែរម៉ៅស៊ីតុងឆ្លើយតបថាយន្តហោះសមមិត្តអាចទៅចុះចតនៅអាកាសយានដ្ឋានរបស់យើងបានយើងមិនខ្លាចទេបើយន្តហោះចម្បាំងអាមេរិកមកវាយប្រហារទៅលើមូលដ្ឋានកងទ័ពអាកាសរបស់យើងឲ្យពួកគេមកសាកមើលទៅលេយុនតបវិញថាបើទោះបីជាយើងបានចេញសេចក្តីណែនាំដូចនេះក៏ដោយក៏យើងនៅតែពឹងផ្អែកទៅលើការជួយឧបត្ថម្ភគាំទ្ររបស់សមាមិត្តប្រធានម៉ៅស៊ីតុងនោះដែរម៉ៅស៊ីតុងប្រាប់ថាពួកអាមេរិកភ័យខ្លាចចាញ់ណាស់ពួកគេគ្មានសេចក្តីក្លាហាននោះទេ
សមមិត្តប្រហែលជាអាចធ្វើការចរចាជាមួយអាមេរិកបានតែថាមពលចម្បងរបស់សមមិត្តគួរតែធ្វើឡើងនៅទីលានសមរភូមិតើនរណាជាអ្នកធ្វើវិធុងសនានៅសន្និសីទទីក្រុងហ្សឺណែវទាំងពីរលើកទាំងសមមិត្តទាំងយើងខ្ញុំធ្វើតាមសេចក្តីសម្រេចរបស់សន្និសីទនោះដោយស្មោះត្រង់តែអាមេរិកអត់ធ្វើទៅតាមនោះទេហេតុនេះហើយបានជានាយករដ្ឋមន្ត្រីសហភាពសូវៀតកូស៊ីស្គីននៅពេលថ្មីកន្លងមកនេះពេលគាត់ធ្វើសន្ទរកថាជាសាធារណៈមួយតាក់ទងជាមួយនឹងការកោះប្រជុំសន្និសីទកម្ពុជារបស់ប្រជាជននៅឥណ្ឌូចិននៅថ្ងៃទី24-25 ខែមេសាឆ្នាំ1970គាត់បានលើកឡើងថាត្រូវតែធ្វើការពិគ្រោះគ្នាជាមុនសិនខ្ញុំធ្លាប់ស្គាល់កូស៊ីហ្គីននិងធ្លាប់បានជួបពិភាក្សាជាច្រើនដងទៀតតែពួកមេដឹកនាំសូវៀតសពថ្ងៃខ្ញុំមិនដែលស្គាល់នោះទេកាសែតលោកខាងលិចជាច្រើនបានបង្កើតពាក្យចចាមអារាមអំពីការបែកបាក់នៅក្នុងជួរមេដឹកនាំសូវៀតខ្ញុំក៏មិនដឹងរឿងនេះច្បាស់ដែរឮគេថាប្រជាជនសូវៀតសាមញ្ញចាត់ទុកថាកូស៊ីហ្គីនជាមេដឹកនាំដ៏ល្អម្នាក់លេយុនបន្តថាយើងក៏ឮដូច្នោះលោកម៉ៅសេតុងបញ្ជាក់បន្ថែមថាសមមិត្តបានឮដូច្នោះដែរតាមយោបល់របស់ខ្ញុំស្តាលីនបានរស់ឡើងវិញជាថ្មីហើយនិន្នាការសំខាន់របស់ពិភពលោកសពថ្ងៃគឺធ្វើបដិវត្តន៍រួមគ្នាក្នុងពិភពលោកទាំងមូលតែម្ដងបាទនេះគឺជាឯកសារស្រាវជ្រាវមួយរបស់លោកឈឹមសេរីភួនដែលជាអ្នកស្រាវជ្រាវឯកសារពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍រដ្ឋប្រហារនៅក្នុងឆ្នាំ1970រួមទាំងសង្គ្រាមនៅឥណ្ឌូចិនហើយមានការពាក់ព័ន្ធជាមួយនឹងមេដឹកនាំសំខាន់នៅឥណ្ឌូចិនដូចជាសម្ដេចព្រះបាទនរោត្តមសីហនុដែលជាប្រមុខរដ្ឋនៃប្រទេសកម្ពុជានៅក្នុងទសវត្សរ៍ឆ្នាំ60ហើយនឹងមេដឹកនាំបកកុម្មុយនីសរបស់ប្រទេសវៀតណាមគឺលោកអេយុនហើយនឹងមេដឹកនាំរបស់ប្រទេសចិនកុម្មុយនីសគឺលោកម៉ៅសេតុងមានការពិភាក្សាគ្នានឹងការរៀបចំនៅក្នុងយុទ្ធសាស្ត្រនៅក្នុងការធ្វើសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកដែលសហរដ្ឋអាមេរិកបានធ្វើសង្គ្រាមជាមួយវៀតណាមនៅឥណ្ឌូចិននៅក្នុងសម្រងនៃកំណត់ហេតុនេះគឺបានបង្ហាញថាមេដឹកនាំទាំង3ដែលក្នុងនោះគឺមានមេដឹកនាំរបស់កម្ពុជាផងដែរគឺក្រោយមានការធ្វើរដ្ឋប្រហារហ្នឹងក៏មានការពាក់ព័ន្ធនៅក្នុងយុទ្ធសាស្ត្រដែលរៀបចំឡើងជាមួយនឹងសហការជាមួយនឹងមេដឹកនាំម៉ៅសេតុងក៏ដូចជាមេដឹកនាំលេយុនផងដែរគឺនៅក្នុងពេលនោះគឺម៉ៅសេតុងគឺជាមេដឹកនាំរបស់ប្រទេសចិនហើយក៏ជាបង្គោលបង្អែកដ៏រឹងមាំមួយនៅក្នុងការផ្ដល់យុទ្ធសាស្ត្រទៅដល់មេដឹកនាំនៃប្រទេសវៀតណាមកុម្មុយនីសហើយក៏ជាការផ្ដល់ការសហការជាមួយនឹងមេដឹកនាំប្រទេសកម្ពុជាយើងគឺសម្ដេចព្រះបាទនរោត្តមសីហនុនៅក្នុងនោះដែរគឺលោកម៉ៅសេតុងក៏បានបង្ហាញនៅយុទ្ធសាស្ត្រចំនួន3ទៅឲ្យលោកលេយុនដើម្បីធ្វើការតស៊ូប្រឆាំងទៅនឹងប្រទេសសហរដ្ឋអាមេរិកដែលចង់ធ្វើការវាយប្រហារនៅក្នុងសង្គ្រាមឥណ្ឌូចិនហើយក្នុងនោះដែរគឺម៉ៅសេតុងក៏បានផ្ដល់នៅយុទ្ធសាស្ត្រទៅប្រទេសវៀតណាមខាងជើងហើយក៏បានផ្ដល់នៅយុទ្ធសាស្ត្រសម្រាប់មេដឹកនាំកម្ពុជាគឺសម្ដេចព្រះបាទនរោត្តមសីហនុដោយក្នុងនោះគឺឲ្យម៉ៅសេតុងឲ្យសម្ដេចព្រះបាទនរោត្តមសីហនុដែលធ្វើការតស៊ូចង់បង្កើតនៅរណសិរ្សរួបរวมជាតិមួយនៅក្នុងពេលនោះគឺព្រះអង្គបង្កើតជារដ្ឋាភិបាលនិរទេសក៏ប៉ុន្តែម៉ៅសេតុងក៏បានផ្ដល់យោបល់ថានឹងឲ្យមានសមាជិកអ្នកតស៊ូនៅក្នុងប្រទេសចូលរួមពាក់កណ្ដាលម្នាក់ទៅដើម្បីឲ្យរដ្ឋាភិបាលមួយនឹងគឺជារដ្ឋាភិបាលដែលមានភាពងាយស្រួលនៅក្នុងការទទួលនៅភាពស្របច្បាប់ដោយចលនាតស៊ូនៅក្នុងភាពជាក់ស្ដែងផងនិងតស៊ូនៅក្នុងឆាកអន្តរជាតិផងហើយបណ្ដាប្រទេសទាំង3គឺវៀតណាមខាងជើងក៏ដូចជាប្រទេសចិនហើយនិងកូរ៉េហ្នឹងក៏មានការទទួលស្គាល់ភ្លាមនៅក្នុងថ្ងៃទី5ខែឧសភាឆ្នាំ1970ដោយឡែកប្រទេសវៀតណាមហ្នឹងក៏ប្រទេសចិនឲ្យយោបល់ថាធ្វើការតស៊ូកុំខ្លាចសហរដ្ឋអាមេរិកមួយទៀតគឺត្រូវបំបែកកម្លាំងសហរដ្ឋអាមេរិកជាដុំហើយនឹងធ្វើការតស៊ូក្នុងលក្ខណៈយូរអង្វែងនេះគឺជាយុទ្ធសាស្ត្ររបស់ប្រទេសចិនជួយទៅដល់ប្រទេសវៀតណាមជួយមកដល់ប្រទេសកម្ពុជាដើម្បីតស៊ូវាយរំលំនៅក្នុងរបបសាធារណរដ្ឋខ្មែរក៏ដូចជាវៀតណាមខាងត្បូងដែលមានសហរដ្ឋអាមេរិកគ្រប់គ្រងនោះ